្តេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍រំលឹកថ្ងៃប្រវត្តិសាស្ត្រនៃខួប41ឆ្នាំដែលសម្តេចបានចេញពីប្រទេសក្នុងការចេញទៅតស៊ូធ្វើការរំដោះប្រទេសជាតិគូរំលឹកថាសម្តេចតេជោសែននៅថ្ងៃទី20មិថុនាឆ្នាំ1977បានចេញចោលភរិយាដែលមានផ្ទៃពោះ5ខែពីពេលនោះចេញពីប្រទេសកម្ពុជាជាមួយនឹងសហការី4រូបមកកាន់ព្រំដែនវៀតណាមសម្តេចតេជោសែនក្នុងឱកាសជួបសំណេះសំណាលជាមួយនឹងគណៈកម្មការនិងកម្មការនី72000នាក់ក្នុងខេត្តតាកែវនៅថ្ងៃទី20មិថុនាឆ្នាំ2018បានរំលឹកព្រឹត្តិការណ៍កាលពី41ឆ្នាំមុននេះហើយថ្ងៃនេះជាខួបលើកទី41ឆ្នាំដែលពូចាប់ផ្ដើមយកជីវិតធ្វើដើមទុនដើម្បីសង់គ្រោះប្រទេសជាតិកាលពីពេលនោះក្មួយហើយពូនិយាយដល់រឿងនេះស្ទើរតែពិបាកទ្រាំជាមួយនឹងការទប់ទឹកភ្នែកព្រោះវាវេទនាពេកវាវេទនាពេកអញ្ចឹងបានជាយុវជនសម័យនេះជាយុវជនដែលមានភពសំណាងខ្លាំងណាស់ក្មួយៗឥឡូវនេះមួយចំនួនអាយុ25ឆ្នាំឬលើស25ឆ្នាំពូចាប់ផ្ដើមពីអាយុ18ឆ្នាំទៅដល់អាយុ25ឆ្នាំគឺជាពេលវេលាដែលពូស្ថិតនៅក្នុងស្ថានភាពជាអ្នកនៅក្រោមបញ្ជាគេអនុវត្តនៅនយោបាយរបស់គេបញ្ជារបស់គេក៏ប៉ុន្តែចាប់តាំងពីថ្ងៃទី20ខែមិថុនាឆ្នាំ1977ពេលនោះពូបានតាំងចិត្តថាលែងស្ដាប់អ្នកណាទាំងអស់គឺពូត្រូវគូសវាសដោយខ្លួនឯងនៅជីវិតរបស់ពូក៏ដូចជាហើយជីវិតរបស់ពូមិនមែនក្រំតែរស់ខ្លួនឯងទេក៏ប៉ុន្តែដើម្បីការរស់រៀនមានជីវិតរបស់ប្រទេសជាតិមួយការរស់រៀនមានជីវិតរបស់ប្រជាជនដែលកំពុងរងគ្រោះថ្នាក់ពេលនោះជាពេលវេលាម៉ោងនេះជាម៉ោងដែលពូកំពុងតែលំបាកបំផុតនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តតើពូយកការសម្រេចចិត្តរបៀបណារបៀបណាប្រសិនបើពេលនោះពូយកការសម្រេចចិត្តខុសតែបន្តិចប្រហែលជានយោបាយរបស់កម្ពុជាថ្ងៃនេះប្រហែលជាដូរទិសទៅខាងណាមិនដឹងទេមិនដឹងទេរំលឹកព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនៅពេលនោះសម្តេចតេជោសែនទើបមានអាយុត្រឹមតែ26ឆ្នាំនោះទេដែលត្រូវរែកពុននៅអំរែកដ៏ធ្ងន់ធ្ងរក្នុងការរំដោះប្រទេសឲ្យចេញផុតពីរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមក្នុងរយៈពេល3ឆ្នាំ8ខែ20ថ្ងៃបានសម្លាប់ពលរដ្ឋខ្មែរគ្នាឯងជាង3លាននាក់និងរបបនេះបានបំបត្តិសាសនាធ្វើឲ្យវប្បធម៌ជាតិរលាយនិងជារបបដែលធ្វើទុកបុកម្នេញពលរដ្ឋខ្មែរខ្លួនឯងដែលមិនធ្លាប់កើតមានក្នុងប្រវត្តិសាស្ត្រនោះឡើយសម្តេចតេជោសែនបានរំលឹកនៅអនុស្សាវរីយ៍41ឆ្នាំមុននោះដែលសម្តេចបានសរសេរសម្បត្តិទុកឲ្យភរិយាមុនការចាកចេញទៅតស៊ូក្នុងប្រសាសន៍អ៊ូលដាំកក្នុងពេលរំលឹកព្រឹត្តិការណ៍ពីអតីតកាលសម្តេចបានថ្លែងថាគ្រាន់តែការសរសេរតែប៉ុន្មានឃ្លាសោះសម្តេចត្រូវប្រើពេលវេលាគិតច្រើនណាស់មិនមែនជាការងាយស្រួលទេគួយនៅពេលគ្រាន់តែពូសរសេរលិខិតព្រោះនៅពេលដែលពូសម្រេចចិត្តថាពូមិនធ្វើការប្រយុទ្ធទេពូនឹងចាក់ចេញ
ដើម្បីរៀបចំកម្លាំងតស៊ូសាជាថ្មីពេលនោះក្រន់តែលិខិតតែប្រមាណប៉ុតតែប៉ុណ្ណោះពូសរសេរច្រើនម៉ោងដោយសារតែទឹកភ្នែករបស់ពូបានហូរធ្លាក់មកលើក្រដាស់សរសេរហើយហើយចោលសរសេរហើយហើយចោលតើត្រូវប្រើនៃរបៀបម៉េចដើម្បីឲ្យស្របជាមួយទៅនឹងស្ថានភាពជាក់ស្ដែងដែលយើងកំពុងតែថិតនៅនេះនៅថ្ងៃទី21មិថុនាឆ្នាំ1977សម្ដេចបានឆ្លងកាត់ព្រំដែនកម្ពុជាចូលក្នុងទឹកដីវៀតណាមនិងបានរងការឃាត់ពីសំណាក់ទាហានវៀតណាមសម្ដេចក្រោយមកបានមានឱកាសបានសរសេរសម្បត្តិផ្ទាល់ដៃទៅថ្នាក់ដឹកនាំវៀតណាមនិងក្រោយមកទៀតមានឱកាសជួបជាមួយមន្ត្រីជាន់ខ្ពស់វៀតណាមនិងបានកសាងកម្លាំងកងទ័ពឡើងវិញពិតប្រាកដក្នុងការចូលរួមតស៊ូជាមួយកម្លាំងចលនាដតីទៀតបង្ការរណសេរសាមគ្គីសង្គ្រោះជាតិកម្ពុជាថ្ងៃទី2ធ្នូឆ្នាំ1978កម្ពុជាបានរំដោះទាំងស្រុងនៅថ្ងៃទី7មករាឆ្នាំ1979ដោយកម្លាំងសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលសហការជាមួយនឹងកម្លាំងស្ម័គ្រចិត្តវៀតណាមនាពេលនោះទរទេសនិកជនសូមអញ្ជើញទស្សនាសេចក្តីរាយការណ៍មួយអំពីប្រវត្តិតស៊ូរបស់សម្ដេចនាយករដ្ឋមន្ត្រីដែលទរទស្សន៍ក្នុងស្រុកបានផ្សាយអំពីព្រឹត្តិការណ៍កាលពី41ឆ្នាំមុននេះ